បាទយើងដំបូងជម្រាបប្រជាជនសិលមអនកាយគ្រប់នឹងសូមជម្រាបសួរសួស្តីអរុនសួស្តីអ្នកទាំងអស់គ្នាយកវល់ត្រឡប់មកជួបគ្នាជាមួយនឹងវីដេអូ Free Fire បាទយើងខានជួបគ្នាអស់រយៈពេលសឹងតែ4ថ្ងៃដែរហើយដែលខ្ញុំអាចបានធ្វើការផុសវីដេអូអ្នកទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំមកធ្វើការបង្ហាញជាមួយនឹង item ជាច្រើនរបស់ account របស់ខ្ញុំធ្លាប់ធ្វើការបង្ហាញកាលវីដេអូមុនដោយសារតែវីដេអូមុនវានៅក្នុងឆ្នាំចាស់អញ្ចឹងគឺឆ្នាំនេះគឺជាឆ្នាំថ្មីហើយក្នុងខែ1អញ្ចឹងខ្ញុំធ្វើការបង្ហាញជាមួយ item ដែលខ្ញុំបានធ្វើការ update ជាច្រើនទៀតដូចជា skin កំភ្លើង skin ខោអាវ skin ឡាន skin ម៉ូតូ skin សັດគ្រប់ប្រភេទទាំងអស់ជាដំបូងយើងទៅមើលកន្លែងអ្វីអាវ៉ាន់ផងយើងបាទយើងចូលទៅកន្លែង character មុនសិនបាទចូលទៅកន្លែង character មុនសិនបាទអញ្ចឹងខ្ញុំបង្ហាញគ្នានេះជាកន្លែង character ផងខ្ញុំបាទ character ផងខ្ញុំគឺខ្ញុំធ្វើការ unlock ដែលនិយាយស្រួលស្ដាប់ទៅគឺខ្ញុំធ្វើការបើកនៅ hero ដែលល្អល្អដែលជាហៅថា hero ដែលភាគច្រើនដែល glo pro glo gamer glo ដែលអ្នកខ្លាំងខ្លាំងគេចូលចិត្តលេងបាទមានដូចជា alop hayato ស្នេហ៍មីមួយ snap ឈ្មោះ lora ហើយមួយដាក់បងដាក់ក្រុមកំភ្លើងបានលឿនរត់លឿនបាទហើយនឹងអាតាមួយនេះអឺនេះបាទអាតានេះជូសេបនេះអាតានឹងក៏រត់លឿនដែរហ្នឹងហើយបន្តែភាគច្រើនគេចូលទៅលេងគឺគេដាក់អាឡុកហើយបាទអាហ្នឹងគឺបានយើងចេញពីអាហ្នឹងមួយហើយយើងsorry បាទអ្នកនរគ្នាយើងមកកន្លែងសัตว์ម្ដងបាទអូខេអ្នកនរគ្នាគឺសัตว์ skin សัตว์ហើយនឹងសัตว์ដែលខ្ញុំមាននៅក្នុងឆ្នាំ2020នេះគឺខ្ញុំមាន skin ជាច្រើនបាទទី1ដូចជា skin តែមួយនេះគេហៅ robo បាទ skin នេះគឺខ្ញុំបានធ្វើការ update វាទៅដល់ upgrade វាដល់ level 5ទៅហើយបាទអញ្ចឹងរ emoji វាគឺខ្ញុំបានធ្វើការ unlock អស់លេងហើយជំនួយខែលតកឲ្យយើងខ្លាំងបាទជាមួយនឹង skin ថ្មីមួយទៀតបាទ skin សัตว์កាច្រងដែលខ្ញុំឲ្យឈ្មោះថា fox បាទខ្ញុំបានធ្វើការ up level វាដល់ level 6ហើយចិត្តផុត level អស់ហើយចិត្ត maximum ហើយបាទពេជ្រ skin ស្អាតហើយ skin សัตว์ឆ្កែបាទខ្ញុំធ្វើការ update អស់ដូចគ្នាបាទកប់សេរីមែនតែនមកចិត្តឡើង level 7ទៅហើយបាទអ្នកនរគ្នាហើយនឹង skin កូនឆ្មាបាទ skin ឆ្មាសិតតា skin ដែលផ្ដល់ប្រយោជន៍ឲ្យយើងគ្រប់គ្នាបាទនឹងខ្លាឃុំបាទខ្លាឃុំខ្ញុំ maximum ទៅដល់ level 7ហើយបាទខ្ញុំ upgrade ដល់ level 7ហើយអញ្ចឹងវាលេងឲ្យយើង upgrade ទៀតហើយបាទហ្នឹងហើយអញ្ចឹង skin ចុងក្រោយគឺ skin ខ្លារខិនបាទដែល black panther ហ្នឹងបាទខ្ញុំប្រើ skin នេះដែលជា skin សម្រាប់ប្រយុទ្ធផងខ្ញុំតែម្ដងពីព្រោះវាដាក់អវ៉ាន់បានច្រើនបាទវាដាក់អវ៉ាន់វាជំនួយដាក់អវ៉ាន់បានច្រើនអូខេឥឡូវយើងចេញពីនឹងយើងចូលមកកន្លែងមួយទៀតបងប្អូនគឺកន្លែងអាវ៉ាន់យើងបាទគឺកន្លែងមួកដែលខ្ញុំបានធ្វើការអាប់ដេតនៅក្នុងឆ្នាំ2020បាទគឺមានមួកជាច្រើនហ្នឹងហើយអ្នកនរគ្នាបាទនេះជាជំមួកមនុស្សប្រុសមួកមនុស្សស្រីបាទមួកមនុស្សស្រីតើតើយើងចូល hero មនុស្សស្រីបើយើងអាចមើលបានបាទអានេះក្បាលបាទពួកក្បាលដែលខ្ញុំបានធ្វើការអាប់ដេតនៅក្នុងឆ្នាំ2020គឺមានច្រើនបាទបាទផងខ្ញុំបាទនេះគឺ trend បាទក្បាលដែលខ្ញុំប្រើដែលខ្ញុំចូលចិត្តលេងគឺក្បាលមួយនេះបាទពីព្រោះក្បាលមួយហ្នឹងវាស័ក្តិសមតែមួយយើងឈុតដែលខ្ញុំគេហៅឈុតពពួក warrior ឈុតប្រយុទ្ធហ៎បាទពាក់អានេះក៏វាស្អាតដែរប៉ុន្តែខ្ញុំស្រឡាញ់អានេះជាងគេបាទខ្ញុំស្រឡាញ់អានេះជាងគេអានេះគឺក្បាលរបស់ខ្ញុំបាទក្នុងឆ្នាំ2020ដែលខ្ញុំទទួលបានសរុបបាទហើយនៅខាងក្រោមនេះគឺក្បាលមនុស្សស្រីបាទខាងក្រោមបាទមនុស្សស្រីច្រើនដូចគ្នាបាទជាមួយនឹងអាវបាទសម្រាប់អាវបាទអ្នកនរអស់គ្នានេះគឺជាអាវបាទហើយផងខ្ញុំនៅក្នុងឆ្នាំ2020ដែលខ្ញុំគិតពីចាប់លេងដល់ឥឡូវបាទអាវវាមានទៅតាមពពួកពោវាគេហៅអាវវាបងពោមាសគេហៅពពួកលំដាប់ពោល្អណាបងប្អូនហ្នឹងហើយពោល្អហើយបាទចឹងខ្ញុំប្រើនេះបាទឈុតនេះបាទខ្ញុំស្រឡាញ់ឈុតនេះហ្នឹងហើយខោក៏មានច្រើនដែរបាទខោខ្ញុំមិនតិចទេបាទច្រើនណាស់អ្នកអរគ្នាដែលតាមដានប្រហែលជាក៏ដឹងហើយមិនចាំខ្ញុំប្រាប់ទេតែខ្ញុំគាត់ទៅ review ជាមួយនឹង item ដែលមានថ្មីថ្មីនៅក្នុងឆ្នាំថ្មីផងខ្ញុំបាទស្បែកជើង Oh my G ច្រើនអត់ចេញនានាបាទច្រើនអត់កានាខ្ញុំអូចេះហ្មងបាទមិនចាំចុចទេចុចនាំយូរឯងអូចេះទៅអ្នកអរគ្នាអាចឃើញទាំងអស់ហើយនឹងអីហើយជាមួយនឹងអានេះក៏ហៅពពួកឈុតមួយសែតវាណាបាទអូខេបាទនេះចោលមួយសិនហ្នឹងហើយនេះយើងមកគិតទេហាអូខេឥឡូវយើងមកមើលឈុតនារីវិញបាទយើងដូរយកឈុតនារីវិញហ្នឹងហើយអ្នកអរគ្នាឈប់សុំខ្ញុំឈុតនារីខ្ញុំដាក់មួយណាដាក់មួយនេះចុះ sorry បាទឈុតនារីឡើងស្អាតហ្មង
ស្អាតមែនតើអ្នកនរគ្នាឈុតនារីបាទនេះឈុតនារីរបស់ខ្ញុំបាទឈុតនារីរបស់ខ្ញុំបាទសម្រាប់ឈុតនារីគឺយើងមានឈុតជាច្រើនបាទស្អាតកប់បាទច្រើនមែនតើបាទក្បាលក្បាលនារីបាទកប់សេរីមែនតើហើយអ្នកនរគ្នាមិនសូវហើយមិនសូវឃើញខ្ញុំលេងហេរ៉ូមនុស្សស្រីទេបាទដោយសារតែមូលហេតុដែលខ្ញុំអត់សូវអត់ដែរលេងហេរ៉ូមនុស្សស្រីពីព្រោះខ្ញុំលេងហេរ៉ូអាឡុកហេរ៉ូអាឡុកយើងដាក់ឈាមខ្លួនឯងបានស្គីលវាឡើងឈាមលឿនអញ្ចឹងក៏ខ្ញុំចិត្តតែខ្ជិលលេងហេរ៉ូមនុស្សស្រីបាទជាមួយនឹងពពួកអាវបាទគឺឆ្នាំថ្មីបាទសម្រាប់ឆ្នាំ2020ដែលខ្ញុំមានឈុតអាវជាច្រើននៅក្នុងនឹងបាទគ្រប់សេរីទាំងអស់ sorry បាទគ្រប់សេរីទាំងអស់អ្នកនរគ្នាបាទខ្ញុំមានគ្រប់អាវគ្រប់អាវគ្រប់សំឋានគ្រប់អីទាំងអស់តែម្ដងនឹងច្រើននិយាយរួមទៅច្រើនបាទអូខេហើយយើងមកមើលខោបាទបងខោក៏ខ្ញុំមានច្រើនដែរបងប្អូនបាទខោមានច្រើនដូចគ្នានិយាយមិននិយាយទៅច្រើនមែនតែនហ្មងណាបាទអានេះឈុតផុនវាហ្មងបាទឈុតមួយសិតផុនវាបណ្ដោយអូខេឥឡូវយើងបន្តពីយើងធ្វើការ review ទៅលើឈុតអញ្ចឹងយើងមកមើលកន្លែងcollection ហ្នឹងកន្លែងគ្រឿងសម្ភារៈដូចជាកំភ្លើងដូចជាស្អីអីឥឡូវមកមើលទាំងអស់គ្នាជាមួយខ្ញុំអូខេឥឡូវយើងមើលជាមួយនឹង banner បាទតា banner ខ្ញុំមានសម្រាប់ខ្ញុំ update នៅដល់ឆ្នាំ2020គឺ banner ខ្ញុំមានច្រើនមែនតើបាទបាទនេះ banner ច្រើនមែនតើបាទវាអត់មានប្រាប់ចំនួនយើងទេប៉ុន្តែ banner ខ្ញុំច្រើនបាទជាមួយនឹងរូបអវតារក៏មានច្រើនដែរប៉ុន្តែនេះគេមិនសូវប្រោសំខាន់ប៉ុន្មានទេពួកនោះអ្វីដែលប្រោសំខាន់គឺពពួកកបោបាទកបោដែលខ្ញុំទទួលបានសម្រាប់ឆ្នាំថ្មីថ្មីនេះពួកនេះអីសត្វឆ្នាំអានេះនេះឆ្នាំថ្មីយើងអានេះចុងក្រោយគេមកអស់បាទនេះ Lover Zone បាទចុងក្រោយគេមកអស់អ្នកនរគ្នាដែលខ្ញុំប្រើរងថ្ងៃមកប្រើលេងរងថ្ងៃពួកជាទៅកបោខ្ញុំពេញចិត្តខ្លាំងមែនទេបាទខ្លាំងមែនទេហើយជាប្រភេទកបោដែលមើលទៅចាប់អារម្មណ៍តាក់ទាញមែនទេអ្នកនរគ្នាបាទនេះកបោខ្ញុំមកកណោហ្នឹងហើយអស់ឥឡូវយើងមកមើល loot box បាទសាក់សពបាទសាក់សពដែលខ្ញុំប្រើរាល់ថ្ងៃគឺខ្ញុំប្រើ Elite Pass ចេញថ្មីហ្នឹងឯងបាទប្រភេទសាក់សពមួយនេះគឺស្អាតហើយពេញនិយមសម្បូរគេដាក់មែនតើវាស្អាតមែនតើអ្នកនរគ្នាឡយមែនតើបាទអញ្ចឹងខ្ញុំមិនមានតានឹងមួយទេអ្នកនរគ្នាមើលទៅបាទនេះអានេះអាប់ដេតថ្មីណាបាទអាប់ដេតឆ្នាំថ្មីបាទរបស់ខ្ញុំថ្មីថ្មីហ្នឹងហើយឆាប់យងបាទខ្ញុំចង់មានមតិបន្តិចជាមួយនឹងឆាត់យងខ្ញុំស្គាល់ថាហេតុអីបានជាគេអត់អាប់ដេតស្ទាយឆាត់យងដូចរូលបាទខ្ញុំឆ្ងល់ដែរគេដាក់តែឆាត់យងធម្មតាធម្មតាហើយគាត់ថាវាឡាយពោវាឡាយអសរឡាយអីនៅលើហ្នឹងណាបាទឡាយអសរឡាយអីនៅលើហ្នឹងនេះឃើញអត់បាទ sorry ដល់ថា brother គាត់នេះមកដល់ពេលអញ្ចឹងរៀងប្រើរូលបន្តិចបាទsurfboard ហ្នឹងញ៉ាក្តារជិះណាបងប្អូនណាក្តារជិះអញ្ចឹងក្តារជិះសម្រាប់ក្តារជិះឆ្នាំថ្មីរបស់ខ្ញុំ2020ហ្នឹងគឺមានច្រើនមែនតើបាទបានបន្ថែមមកជាក្តារដែលល្អល្អហើយអែមហ្នឹងហើយប៉ុន្តែបច្ចុប្បន្នដែលខ្ញុំប្រើគឺខ្ញុំប្រើជាមួយនឹងក្តារភ្លើងនេះក្តារភ្លើងអញ្ចឹងក្តារខ្ញុំមានច្រើនហ្នឹងគ្រប់ប្រភេទអ្នកនរគ្នាបាទអានេះក្តារនឹងចាក្តារនឹងចាមកសែតជាមួយនឹងឈុត Elite Pass បាទជាមួយនឹងត្រីបាឡែនអូអ្នកអរគ្នាមិនមែនដល់បាត់ស្រឡាញ់មួយណាយកហ្មងនេះឲ្យឥឡូវបាទស្រឡាញ់មួយណាយកមួយនោះបាទគ្រប់ប្រភេទបាទអូ my g បាទនេះក្តារឥឡូវយើងផ្លាស់ប្ដូរបរិយាកាសពីក្តារយើងមកមើល skin កំភ្លើងតា skin កំភ្លើងរបស់ខ្ញុំបច្ចុប្បន្នដែលកើតមកដល់ឆ្នាំនេះ2020ឆ្នាំថ្មីនេះតើមាន skin ណាគេខ្លះឡើយខ្ញុំបង្ហាញបងប្អូនតែម្ដងយើងមកមើលជាមួយនឹង M4A1 ដែលខ្ញុំទទួល skin គឺខ្ញុំមាន3 skin បាទសម្រាប់ M4A1 ប៉ុន្តែ M4A1 ដែលខ្ញុំប្រើគឺខ្ញុំប្រើប្រភេទ M4A1 មួយនេះបាទអាមួយនេះសាហាវបាញ់សាហាវដូចភ្ជុះសង្ការីបាទ AWM គឺខ្ញុំមានម្ដើម skin បាទ skin ដាច់បាទអ្វីដែល skin ខ្ញុំមានច្រើនជាងគេគឺ skin snob នឹងតែម្ដងបងប្អូនណាគឺខ្ញុំមាន1 2 3 4 5បាទ5ដើមអា skin ភ្លើងបាទ skin តកបាទ skin ខ្មៅ skin ខៀវហើយនឹង skin ភ្នែកខ្មៅបាទប៉ុន្តែ skin បច្ចុប្បន្នខ្ញុំកំពុងលេងគឺខ្ញុំលេងនៅលើ skin អាស្នប់ខ្មៅនេះ skin ឆ្អឹងខ្មៅនេះពីព្រោះដោយសារតែវាមាន8គ្រាប់ប៉ុន្តែបាញ់អត់សូវបានឆ្ងាយហ្មងទេវាបាញ់អត់សូវបានឆ្ងាយហ្មងតែគាត់ថាបើមិនយើងបាញ់ចិត្តមួយគេភាគរយឈ្នះក៏វាច្រើនដែរអ្នកនរគ្នាដោយសារតែគ្រាប់វាច្រើន
โอเคឥឡូវយើងមកមើលបន្តទៀតជាមួយនឹង skin AK ដែលខ្ញុំមាន skin ចំនួន2 skin ហើយ AK ប៉ុន្តែបច្ចុប្បន្នខ្ញុំលេងគឺខ្ញុំលេងនៅលើ skin Dragon បាទ skin Dragon skin ដាច់អឺម៉ៃជីមែន2 skin ទេខ្ញុំមាន14 skin ណាបាទនេះក្រោមនេះទៀតបាទ4 skin បាទអឹមអូខេអានេះ UMP បាទ UMP គឺខ្ញុំមាន3មាន2 skin តែ skin នេះខ្ញុំប្រើបាទបាញ់អត់សូវឈឺទេបាទបាញ់អន់ដែរហើយអានេះក៏ខ្ញុំមាន2 skin ដែរតែខ្ញុំប្រើនេះ skin វាបោកអាត្រេបឈូតវាបោក fire red ពីកាំហ្នឹងហើយអូខេហើយយើងមកមើលបន្តទៀតជាមួយនឹង M14 គឺខ្ញុំមាន skin នេះម្ដងskin នេះក៏សាហាវដែរបោក damage ពីកាំបាទប៉ុន្តែបាញ់ទៅអត់ស្ូវត្រង់ប្រមាណទេ accuracy វាដកមកកាំអញ្ចឹងវាបាញ់រៀងខ្ទៀតខ្ទៀតបាទហើយយើងមកមើល skin scar បាទ skin scar ដែលខ្ញុំមានបច្ចុប្បន្នគឺខ្ញុំមាន skin 2ប៉ុន្តែ skin ដែលខ្ញុំលេងរងថ្ងៃគឺ skin Sakura ហ្នឹងឯងគេហៅ skin អ្នកនរគ្នាតែងតែហៅថា Kagura Sakura Sakura ហ្នឹងណា skin ផ្កាឈូកប៉ុន្តែអា skin 2នេះក៏ខ្ញុំអានេះមានទៅដល់265ថ្ងៃវាចិត្តរោមួយឆ្នាំមកបាទតែខ្ញុំមិនដ ਾਇ លេងទេបាទខ្ញុំលេងតែមួយនេះទេហ្នឹងហើយ skin លឿងខ្ញុំមានដែរបាទ VIS ក៏ខ្ញុំមានដែរ VIS ខ្ញុំមាន skin 12ដើមបាទអានឆ្នាំថ្មីបាទ2ដើមតែខ្ញុំលេងអានេះដោយសារតែ VIS នេះគឺគេបោកfire ទីកាំមានកម្រិតនៃការបាញ់លឿនខ្លាំងប៉ុន្តែដកមកក្របគេដកក្របចេញយើងមកក្របអូខេជាមួយនឹង Groza គេខ្ញុំមាន skin ដែរ Groza បាទ Groza ក៏មាន skin ដែរបោក fire ទីកាំបាញ់លឿនដូចរន្ទះបាទជាមួយនឹង M4 ខ្ញុំមានតែម្ដងទេដោយសារតែខ្ញុំអត់សូវចាប់ M4 បាទដៃណាមួយឥឡូវខ្ញុំអត់សូវលេង M4 ដែរបាទបាទ M4 skin នេះក៏បាញ់ឈឺដែរខ្ទះឆាក៏មានដែរហើយបើនិយាយពី SKS គឺខ្ញុំមាន skin ទៅដល់4ដើមតែបច្ចុប្បន្នខ្ញុំប្រើជាមួយនឹង skin ពូមាស់ពូលឿងដែលវាជំនួយ damage ពីកាំបាញ់ឈឺបាទត្រូវក្បាលតែ2គ្រាប់3គ្រាប់គឺលាចាក់លោកហើយហ្នឹងហើយបាទជាមួយនឹងពពួរកំភ្លើងនេះគេហៅ M249 បាទមាន skin ទៀតបាទ K98 មាន skin ដូចគ្នា K98 skin ខ្ញុំមានទៅដល់4-3ដើមហើយណោះបងប្អូនជាទីស្រឡាញ់បាទប៉ុន្តែបច្ចុប្បន្នខ្ញុំប្រើអានេះគឺអានេះបាញ់ឈឺបាទបាញ់ឈឺបាទសំបីតា M79 ក៏មាន skin ដែរដែលបូកក្របថែម2ក្របច្រើនហ្នឹងហើយអ្នកនរអគ្នាឥឡូវយើងមកកレមើលជាមួយនៅពពួកក៏ភ្លើង skin Famas ដែលខ្ញុំមាន skin ទៅដល់1 2 3 4 5បាទ5 skin ប៉ុន្តែ skin បច្ចុប្បន្នដែលខ្ញុំកំពុងលេងគឺខ្ញុំប្រើ skin នេះបាទតម្លៃ2កាំហើយនឹង RAM នៅកម្រិតបាញ់ឆ្ងាយបាញ់ឆ្ងាយហើយបាញ់ឈឺតែបាញ់អត់សូវលឿនទេតោះពួកអានេះបាញ់លឿននេះពួកនេះបាញ់លឿនហ្នឹងបាទអានេះក៏ខ្ញុំមាន skin ដែរបាទ XM8 ក៏ខ្ញុំមាន skin មាន12ដើមហ៎បាទមាន12ដើមដាក់អានេះបាញ់អានដាក់ក្របបានច្រើនអឺបាទអញ្ចឹងបើ spark បើនិយាយពី spark វិញខ្ញុំមាន skinឡើង4ដើមបាទប៉ុន្តែខ្ញុំប្រើអានេះគឺវាបាញ់លឿនហើយវាបាញ់បានឆ្ងាយអញ្ចឹងណាអ្នកអរគ្នាតទៅអញ្ចឹងខ្ញុំប្រើនឹងនេះកម្មមុនខ្ញុំប្រើអា2កម្មនេះខ្ញុំប្រើ fire ទី កម្មប៉ុន្តែ fire ទី កម្មវាដាក់បងយឺតដល់ពេលអញ្ចឹងខ្ញុំខ្ជិលហើយខ្ញុំប្រើនេះវិញបាទអឺ M6 ដែលខ្ញុំលេងបច្ចុប្បន្នគឺខ្ញុំប្រើអាពួក M6 ភ្លើងដែលវាមាន skin ហើយ M6 នេះគឺបាញ់ជាច្រើនស៊ីក្បាលច្រើនបាទបាញ់ស៊ីក្បាលច្រើនមែនទែនហើយអានេះក៏ខ្ញុំមាន skin ដែរបាទ skin អានេះក៏មាន skin ដែរបាទបាទ skin អានេះ P9 បាទ P9 ក៏មាន skin ដែរ skin M ហើយអានេះក៏ខ្ញុំប្រើ skin fire red P5 បាញ់លឿនអានេះបាញ់ចេញប្រហែលក្របតែដល់ពេលប្រើ fire red បាញ់លើកំភ្លើងរះអញ្ចឹងបាញ់អីមែនទេអ្នកអស់អ្នកដែរហើយហើយដាវខ្ញុំមានដល់3 skin ដែរខ្ញុំប្រើដាវនឹងចាក្របបែកអូក្របបែកខ្ញុំមាន skin ច្រើនមែនទេអ្នកអស់អ្នកបាទក្របបែកតកខ្ញុំមាន2 skin ទៀតបាទក្បាច់ផ្ទុះក៏មាន skin ច្រើនដែរតែខ្ញុំដែរប្រើក្របបែកនេះហងខ្ញុំប្រើនេះអឺប្រើនេះផ្ទុះខ្លាំងបាទតែផ្ទុះខ្លាំងអូខេអញ្ចឹងវីដេអូនេះខ្ញុំត្រូវបានបញ្ចប់ត្រឹមដល់ហើយប្រហែលជាវែងបន្តិចហើយអ្នកនរអស់គ្នាប៉ុន្តែខ្ញុំសង្ឃឹមថាអ្នកនរអស់គ្នាប្រហែលជារីករាយនឹងមើលជក់ចិត្តជាមួយនឹងវីដេអូមួយនេះហើយបច្ចុប្បន្នគូនបងប្អូនខ្លាំងមែនទែនកុំភ្លេចចុច like ហើយនិង comment ពីមតិអ្នកនរអស់គ្នានៅខាងក្រោមវីដេអូបាទបើសិនជាអាចដាក់តម្លៃមើលបាទ account នឹងបានប្រមាណអាកាលមុនដាក់តម្លៃឲ្យម្សាអានេះខ្ញុំ update ឆ្នាំថ្មីខ្ញុំចង់review អ្នកនរអស់គ្នាមើលឲ្យ complete ដាក់តម្លៃម្នាក់មួយមើលបានប្រមាណលុយ
โอเคจังขึ้นมาโปรดจันสลมออนไก่กรุบจมีเลียสุดคำตาเนี่ยออกในหนึ่งโจจัดคอมเพล็กซ์จอยไลค์หนึ่งคอมเมนต์ในทางกราวิดโอเนี่ยอัตตอนสับสไครต์สับสไครต์หายแต่ไม่แต่ตัวนาวิดโอทำไมชุบขึ้นเนี่ยชิมวยหนึ่งฟรีไฟเออร์นาเว็บบันโต